ជាទូទៅយើងតែងតែឃើញមានការប្រកួតប្រជែងគ្នាក្នុងវិស័យវីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនអត្ថប្រយោជន៍នៃផ្លែម្រេចចំពោះសុខភាពម្រេចខ្មៅគឺជាគ្រាប់ធញ្ញជាតិម្យ៉ាងសម្រាប់យកមកធ្វើជាគ្រឿងផ្សំនៅក្នុងម្ហូបអាហារប្រចាំថ្ងៃដោយសារតែម្រេចមានក្លិនឈ្ងុយនិងមានរសជាតិហឹរផងនោះវាក៏បានជួយបន្ថែមឲ្យមុខម្ហូបកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់មួយកម្រិតទៀត ម្យ៉ាងវិញទៀតក្រៅពីការបរិភោគជាអាហារម្រេចថែមទាំងមានអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពដែលភាគច្រើនមនុស្សគ្រប់គ្នាមិនសូវចាប់អារម្មណ៍ចំពោះអត្ថប្រយោជន៍នៃផ្លែម្រេចគឺមានដូចជាទី1ជួយព្យាបាលជំងឺផ្លូវដង្ហើមពពោះតែរោគជាតិដែលមានផ្ទុកសារធាតុចម្រាញ់ចេញពីម្រេចខ្មៅដើរតួជាប្រភពដ៏ល្អសម្រាប់ព្យាបាលជំងឺផ្លូវដង្ហើមដូចជាក្អកនិងផ្ដាសាយ ក្នុងអំឡុងពេលរដូវរងាម្រេចខ្មៅអាចជួយសម្រួលដល់ការដកស្លេស្មចេញពីរាងកាយដោយសារតែវាមានសារធាតុព្យាបាលក្អួតវាក៏ផ្ដល់នូវធូលការធូរស្បើយពីជំងឺរលាកប្រហោងឆ្អឹងនិងរលាកច្រមុះផងដែរទី2ជួយដល់ការរំលាយអាហារម្រេចខ្មៅប្រយុទ្ធប្រឆាំងទៅនឹងបញ្ហាទាក់ទងនឹងការរំលាយអាហារផ្សេងៗដូចជាការរំលាយអាហារមិនល្អរសជាតិដ៏មុតនៃម្រេចខ្មៅគឺជាគន្លឹះមួយដែលធ្វើឲ្យក្រពះបញ្ចេញនូវអាស៊ីតម្យ៉ាងដែលជួយដល់ការប
ដោយសារតែសារធាតុខ្លាញ់នឹងត្រូវគេបំផាច់ឲ្យទៅជាបំណែកតូចៗហើយពួកវានៅត្រូវបានគេប្រើប្រាស់នឹងកែច្នៃដោយផ្នែកផ្សេងៗនៃរាងកាយតួនាទីជាប្រភពធម្មពលដ៏ល្អទី4គ្រឿងថែរក្សាស្បែកម្រេចខ្មៅប្រយុទ្ធជាចម្បងជាមួយនឹងបញ្ហាសារធាតុពណ៌ការសិក្សាជាច្រើនដែលលើម្រេចខ្មៅបានបង្ហាញថា គឺជាសារធាតុគីមីសកម្មនៃម្រេចខ្មៅអាចជួយជំរុញស្បែកសម្រាប់ការផលិតសារធាតុពណ៌មេតាឡូណូស៊ីតសារធាតុមួយនេះនឹងជួយលុបបំណះពណ៌សតូចៗនៅលើស្បែករបស់អ្នកឱសថនេះក៏ជួយកាត់បន្ថយឱកាសនៃជំងឺមហារីកស្បែកដោយសារកាំរស្មីUVដែលបង្កគ្រោះថ្នាក់ទី5គឺព្យាបាលជំងឺស្ត្រេស ម្រេចខ្មៅជួយបង្កើនមុខងារនិងអាចធ្វើឲ្យមានភាពប្រសើរឡើងនៃសុខភាពផ្លូវចិត្តភេពរិនដែលជាសារធាតុដ៏សំខាន់ក៏ត្រូវបានគេរកឃើញនៅក្នុងម្រេចខ្មៅដែលអាចកាត់បន្ថយភាពចាស់នៃខួរក្បាលនិងជួយបង្កើនការចងចាំផងដែរដោយធ្វើបែបនេះទីបំផុតវាអាចនឹងព្យាបាលបញ្ហាធ្លាក់ទឹកចិត្តបានទី6ព្យាបាលដំបៅក្រពះដំបៅក្រពះគឺជាដំបៅដ៏អាក្រក់បំផុត ដែលអាចបណ្ដាលឲ្យបាត់ផាសុកភាពជាច្រើនដោយសារតែមានលក្ខណៈនៃការប្រឆាំងទៅនឹងជំងឺនិងការរលាកការប្រឆាំងអុកស៊ីតកម្មវាជាការការពារបំផ្លាញអុកស៊ីតកម្មហើយក៏ជួយកាត់បន្ថយការរលាកនិងហើមផងដែរវាក៏ផ្ដល់នូវកម្លាំងភាពខ្លាំងដល់ប្រព័ន្ធការពាររំអិលរបស់រាងកាយទៀតផងទី7បន្ធូរបន្ថយអារម្មណ៍ឈឺធ្មេញ ដោយសារតែលក្ខណៈការពារបាក់តេរីម្រេចខ្មៅអាចការពារការលូតលាស់របស់បាក់តេរីអាក្រក់ទៅលើធ្មេញនិងអញ្ចាញរបស់អ្នកបានការការពារធ្មេញនិងអញ្ចាញរបស់អ្នកនោះគឺបានមកពីការបង្កើតបន្ទះការពារនៅលើធ្មេញនិងអញ្ចាញរបស់អ្នកនៅពេលដែលឈឺធ្មេញលោកអ្នកគ្រាន់តែយកម្រេចខ្មៅមាត់ទៅដាក់ឬលាបនៅលើតំបន់ដែលមានមេរោគដោយលាយជាមួយនឹងអំបិលបន្តិច ទី8ចំណុចចុងក្រោយគឺមានប្រសិទ្ធភាពទៅលើជំងឺរលាកសន្លាក់ឆ្អឹងអានុភាពនៃភាពក្តៅរបស់ម្រេចខ្មៅបានផ្ដល់នូវការបន្ធូរបន្ថយភាពឈឺចាប់ដោយសារតែជំងឺរលាកសន្លាក់ឆ្អឹងវាក៏ផ្ដល់នូវអារម្មណ៍កក់ក្តៅនិងធ្វើឲ្យឈាមរត់បានប្រសើរឡើងម្រេចខ្មៅក៏ជួយកាត់បន្ថយការរលាកនៃសន្លាក់ចំពោះជំងឺរលាកសន្លាក់ផងដែរវាក៏អាចបណ្ដាលបណ្ដេញអាស៊ីត អុយរ៉ិចចេញពីរាងកាយផងដែរដែលអាស៊ីតអុយរ៉ិចគឺជាមូលហេតុមួយធ្វើឲ្យមានការឈឺចាប់លើរាងកាយ